បាទសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍ជាថ្មីមកកាន់ Channel សមាគម YouTube កម្ពុជា Channel សមាគម YouTube កម្ពុជាធ្វើឡើងដើម្បីបង្រៀន YouTube តាមប្រព័ន្ធអនឡាញបងប្អូនទាំងអស់គ្នាអាចចូលទៅកាន់ Channel សមាគម YouTube កម្ពុជាបន្តមកទៀតសូមចូលមកកាន់ Playlist ហើយសិក្សាពាក់ព័ន្ធនឹងការបង្រៀន YouTube តាមប្រព័ន្ធអនឡាញប្រភេទទូរស័ព្ទឬតាមកុំព្យូទ័របាទអរគុណច្រើនអញ្ចឹងថ្ងៃនេះខ្ញុំសូមបង្ហាញមេរៀនថ្មីមួយពាក់ព័ន្ធនឹងការរកម៉ោងតើយើងរករបៀបម៉េចទៅលឿនបាទហើយមិនមានផលប៉ះពាល់ដល់ Channel បងប្អូនទាំងអស់គ្នាបាទអញ្ចឹងបងប្អូនតែងតែឃើញហើយពាក់ព័ន្ធនឹងការរកម៉ោង boot ម៉ោងបាទអញ្ចឹងនេះជាវិធីសាស្ត្រដែលយើងមិនចំណាយលុយប៉ុន្តែគ្រាន់តែចំណាយពេលវេលាបន្តិចបាទអរគុណខ្ញុំនឹងបង្ហាញបងប្អូនគ្នាតើធ្វើម៉េចអញ្ចឹងទី1បងប្អូនគ្នាសូម install browser ផ្សេងគ្នាឲ្យបានច្រើនតាមតែអាចធ្វើបានអាស្រ័យទៅលើល្បឿនកុំព្យូទ័រនិង capacity របស់កុំព្យូទ័របងប្អូនទាំងអស់គ្នាបាទនេះយើងប្រើសម្រាប់បងប្អូនដែលមានកុំព្យូទ័រណាបាទខ្ញុំបញ្ជាក់លើកុំព្យូទ័រសិនហើយទូរស័ព្ទដៃខ្ញុំនឹងបង្ហាញ tip បន្តិចដើម្បីចាក់លើទូរស័ព្ទដៃបាទអរគុណអញ្ចឹងនេះគឺជាប្រព័ន្ធ browser ដែលបងប្អូននេះអាចចូលទៅកាន់ Telegram ខ្ញុំដាក់ link ដើម្បី download បាទនេះគឺជា download របស់ browser សម្រាប់ PC គឺមានទំហំរហូតដល់ 234.6 MB បាទទាំងអស់នេះបាទ browser ទាំងអស់ហ្នឹងបងប្អូននេះបាទអូខេអញ្ចឹងបន្ទាប់ពីបងប្អូន install ហើយដូចខ្ញុំ install អញ្ចឹងមានកម្មវិធីនេះគឺ browser 1 2 3 4 5 6បាទ6 browser ដែលខ្ញុំបាន install បាទអូខេបាទយើងមាន browser នឹងហើយនេះ1បាទ browser ទី1 browser ទី2បាទ browser ទី3 browser ទី4 browser ទី5ទី6ចឹងមកបាទអូខេឬមួយទៀតអានេះគឺយើង install browser ផ្សេងគ្នាសម្រាប់យើងប្រើប្រាស់នេះឃើញទេបងប្អូននេះគឺ browser ផ្សេងគ្នាទាំងអស់អូខេបាទអញ្ចឹងបន្ទាប់ពីយើង install កម្មវិធី browser ទាំងអស់ហ្នឹងហើយចំពោះ Chrome វាមានលក្ខណៈពិសេសមួយសម្រាប់បងប្អូនគ្នាគឺនៅពេលដែលបងប្អូនចូលមកកាន់ Chrome នេះបងប្អូនចុចខាងលើនេះវាមាន logo មួយខាងលើអានេះ logo ជា logo របស់យើងហើយខាងលើនេះមាន logo មួយទៀតសម្រាប់សម្គាល់អញ្ចឹងបងប្អូននេះអាចចូលមកកាន់កន្លែងនេះគេហៅថា add តោះនេះបងប្អូននេះបាទចំពោះ Chrome ណាកម្មផ្សេងវាអត់មានទេប៉ុន្តែ Chrome នេះមាន function មួយល្អសម្រាប់បងប្អូនថែមតែយើងចុចកន្លែងនេះ add បាទadd នេះដូចជាការបង្កើត browser មួយចឹងហើយយើងងាយស្រួលមួយទៀតពាក់ព័ន្ធនឹង channel យើងច្រើនយើងអាចបង្កើតអញ្ចឹងសម្រាប់ channel មួយចឹងទៅបាទអូខេបាទ test មួយបាទអញ្ចឹងយើងនឹងបាន browser មួយដែលថ្មីនេះគឺជា browser ថ្មីបងប្អូនឃើញកន្លែងហ្នឹងយើងចុចមកនេះ browser ផ្សេងគ្នាទៀតអញ្ចឹងអានេះគឺជា test 001បន្តទៅខ្ញុំអាច add បន្ថែមទៀតបាទហើយខ្ញុំយករូបភាពមួយផ្សេងទៀតមកនេះបាទ test 002បាទអញ្ចឹងកន្លែងហ្នឹងក៏យើងអាចធ្វើបានដែរចំពោះ browser ដែលថ្មីបាទបងប្អូនឃើញទេគឺជាការ browser នេះ test 1 test 2អញ្ចឹងទៅគឺជា browser ថ្មីហើយបាទតោះនេះបងប្អូននេះអូខេអញ្ចឹងយើងបាន2 browser ផ្សេងគ្នាបងប្អូនឃើញទេនេះ1 2បាទឃើញផ្សេងគ្នាហើយ YouTube 1អញ្ចឹងទៅបាទយើងចូលទៅកាន់ YouTube 1បាទនឹងមួយតមកទៀតអានេះយើងចូលទៅមួយទៀតបានអូខេយើងវាយ YouTube ទៅយើងចូលមួយទៀតបាទអញ្ចឹងពីរនេះផ្សេងគ្នាបងប្អូនឃើញទេពី account ផ្សេងគ្នាអូខេពីគេថាមានថា browser ពីរផ្សេងគ្នាប៉ុន្តែការធ្វើបែបនេះខ្ញុំអត់ចង់ recommend ច្រើនប្រហែលទេខ្ញុំចង់ recommend ឲ្យបងប្អូននេះប្រើ browser ដាច់គ្នាល្អជាងបាទអូខេប្រើ browser ដាច់គ្នាល្អជាងបាទតោះនេះបងប្អូននេះប្រើ browser ដាច់គ្នាហើយបន្ទាប់ពីបងប្អូននេះមាន browser ទាំងអស់ហ្នឹងហើយត្រូវធ្វើម៉េចទៀតបាទបន្ទាប់ពីបងប្អូននេះ install ហើយសូមចូលមកកាន់ channel បងប្អូនទាំងអស់គ្នាបាទឧទាហរណ៍នេះគឺជា channel បងប្អូនទាំងអស់គ្នាដែលចង់មើលម៉ោងខ្លួនឯងអញ្ចឹងនៅកាន់វីដេអូបងប្អូនគ្នាសូមបង្កើតលក្ខណៈជា playlist បាទបង្កើតជា playlist អញ្ចឹងបង្កើតយ៉ាងម៉េច playlist អញ្ចឹងនៅពេលដែលបងប្អូនគ្នាចង់មើលវីដេអូខ្លួនឯងដើម្បីយកម៉ោងព្យាយាមផលិតវីដេអូ original ឲ្យមាននាទីច្រើនកុំ 2-3 នាទីអីកុំអីឲ្យបានកន្លះម៉ោង1ម៉ោង2ម៉ោងអីតាមតែអាចធ្វើបានហើយផុសចូលទៅកាន់ channel បងប្អូននេះហើយយើងមើលតែម្ដងបាទផលិតវីដេអូឲ្យមាននាទីច្រើនសម្រាប់មើលម៉ោងតោះនេះបងប្អូននេះព្រោះបើសិនជាមួយយប់មាន5ម៉ោងអញ្ចឹងបងប្អូននេះត្រូវបង្កើតឲ្យបាន5វីដេអូក្នុងរយៈពេល5ម៉ោងបាទ1ម៉ោងមាន5វីដេអូអញ្ចឹងមួយយប់ហ្នឹងមើលមិនចប់ទេបាទ5ម៉ោងហ្នឹងតោះនេះបងប្អូននេះត្រូវតែបង្កើតអញ្ចឹងបើសិនជាវីដេអូបងប្អូនតិចអញ្ចឹងធ្វើម៉េច
បាទបើសិនជាយើងមានលទ្ធភាពអាចបង្កើតឲ្យបានច្រើនមកមកឃើញកន្លះម៉ោង7នាទី5នាទី20នាទីហ្នឹងគឺច្រើនហើយអូខេបើមិនបាន1ម៉ោងបានកន្លះម៉ោងឡើងដែរដើម្បីយើងយកមកមើលម៉ោងបាទតោះអញ្ចឹងបន្ទាប់ពីបងប្អូននេះមានវីដេអូច្រើនក្នុង channel បងប្អូននេះហើយសូម select វីដេអូបាទ select ទាំងអស់នេះហើយមកដល់កន្លែងនេះគេហៅថា playlist បាទអញ្ចឹងបងប្អូននេះបង្កើត playlist មួយអូខេបាទយើងអាចបង្កើតទៅវីដេអូបាទ best video 001បាទខ្ញុំឧទាហរណ៍ណា playlist ហ្នឹងគឺឈ្មោះហ្នឹងហើយខ្ញុំចុច create ហើយខ្ញុំចុច save តែម្ដងបាទចុច save បាទចុច save ណាបងប្អូននេះអញ្ចឹងយើងបាន playlist មួយហើយអញ្ចឹងបន្តមកទៀតបងប្អូនគ្នាបង្កើត playlist មួយទៀតបើសិនជាវីដេអូបងប្អូនច្រើនយើងអាចចុចទៅមុខបានតែឥឡូវខ្ញុំមានតែប៉ុណ្្នឹងទេខ្ញុំអត់អាចមកមុខទៀតទេបើសិនជាមានទៀតបងប្អូនចុចហើយ add ចុចហើយ add មានថាយើងចុច add បន្ថែម add ចូល playlist បន្តរហូតបាទដោយសារយើងមាន playlist ហើយអញ្ចឹងបន្ទាប់ពីបងប្អូនគ្នាមានមួយហើយអញ្ចឹងបងប្អូនគ្នាអាច select ទាំងអស់នេះដដែលប៉ុន្តែម្ដងនេះគឺធ្វើការដកវីដេអូទី1ចេញបាទសូមធ្វើការដកវីដេអូទី1ចេញទុកតែទី2ទេអញ្ចឹងបងប្អូនបង្កើត playlist មួយទៀតគឺហៅថា best បាទសេឈ្មោះអីក៏បានដែរបាទខ្ញុំសម្គាល់កន្លែងហ្នឹងគឺយើងចុច create តែម្ដងបាទយើងចុច save បាទអូខេបាន2 playlist ហើយអញ្ចឹង playlist ទី3សូមដកមួយទៀតចេញបាទហើយយើងចុចចុះចេះវិញចុះបើខ្ញុំអត់ចង់ដកធ្វើម៉េចខ្ញុំចង់ធ្វើទាំងអស់ទេបាទខ្ញុំចង់ធ្វើអញ្ចឹងហើយធ្វើម៉េចអញ្ចឹងខ្ញុំអាចបង្កើតបានដូចគ្នាបាទខ្ញុំអាចបង្កើតបានដូចគ្នាបាទ best demo បាទហើយខ្ញុំចុច create បាទដោយមិនបាច់ធ្វើការដកវីដេអូទេបន្តទៀតបាទយល់ទេបងប្អូននេះការបង្កើត playlist ដើម្បីយកវីដេអូទាំងអស់ចូលទៅកាន់ playlist ហើយបើសិនជាបងប្អូនមានវីដេអូបន្តទៀតបងប្អូនគ្រាន់ select ចឹងទៅហើយយើងចុច add ណាចុច add ទៅកាន់ playlist មួយណានេះទៅកាន់ playlist មួយណាតែម្ដងណាយើងកាន់ playlist បុកទាំងអស់តែម្ដងបាទអញ្ចឹងវីដេអូទាំងអស់នឹងបន្តចូលកាន់ playlist ហើយបន្ទាប់ពីបងប្អូនមាន playlist ហើយអញ្ចឹងបងប្អូនសូមចូលមកកាន់ playlist បងប្អូនទាំងអស់គ្នាបាទសូមចូលមកកាន់ playlist ហើយសូមចុច edit playlist ណាបាទ edit playlist បាទអូខេ52វីដេអូអញ្ចឹងវា playlist ទី1សូមបងប្អូនគ្នាធ្វើការរុញចុះក្រោមបាទនេះវីដេអូនេះរុញចុះក្រោមចេះបាទរុញប៉ុណ្ណឹងចុះក្រោមទៅគឺអូខេហើយប្រហែលយកសំខាន់ឲ្យតែមួយវីដេអូនឹងខុសគេខាងលើនេះបាទអូខេតែប៉ុណ្ណឹងទៅបានហើយប៉ុណ្ណឹងវា save automatic ហើយបើសិនជាបងប្អូនទាំងអស់គ្នាចំណាំស្រួលចំណាំយើងចង់ឲ្យអានេះ thumbnail នេះនៅខាងនេះនៅលើ playlist ហ្នឹងយើងគ្រាន់តែ right click ចុច like នេះមកហើយចុចថា set playlist as thumbnail បាទវានឹងចាប់ thumbnail នេះទៅតែម្ដងអូខេបាទឥឡូវ playlist ទី1អានេះគេថា best review app 002អញ្ចឹងកន្លែងមួយទៀត best demo អញ្ចឹងយើងអាច select នេះមួយទៀតបាទអូខេអញ្ចឹងយើងទាញអានេះចុះក្រោមអត់ជាន់ទេណោះអត់ជាន់យើងអាចទាញខាងលើនេះទៅតែម្ដងយើងទាញវាទៅនេះទាញ scroll ឡើងទាញ import អញ្ចឹងវានឹងលែងដូចគ្នាហើយវីដេអូពីរហ្នឹង playlist ពីរហ្នឹងលែងដូចគ្នាហើយអូខេហើយ playlist ទី3ដូចគ្នាដែរនេះអញ្ចឹងអានេះឃើញច្រើនវីដេអូណោះឥឡូវយើង add ទៀតទៅនេះ best demo យើងចូលទៅកាន់ best វីដេអូរបស់យើងហើយយើង add ទៅកាន់ best demo ទៀតនេះ add ចូល playlist ណាវាឲ្យទៅនេះបានប៉ុណ្ណឹងអាមួយនេះសំណាងជាងគេបាន50វីដេអូអូខេបាន27នេះ53ឡូវជាងគេជាងឯងអូខេឥឡូវយើងចូលកន្លែងហ្នឹងតែម្ដងបើសិនវាឲ្យអូខេបើអត់ឲ្យទេអត់តែប៉ុណ្ណឹងទៅអូខេអានេះគឺចោះភ្លាមអញ្ចឹងវាខុសគ្នាបងប្អូនឃើញអត់ឥឡូវខ្ញុំទាញអានេះឡើងលើបាទធ្វើម៉េច playlist ទាំងអស់កុំឲ្យវាវីដេអូណាដែលដូចគ្នាអញ្ចឹងឲ្យវា random ណាបងប្អូននេះកុំឲ្យមើលជាន់គ្នាច្រើនអញ្ចឹងយើងអាច random អញ្ចឹងយើងទាញយកទាញឡើងអញ្ចឹងកុំឲ្យវាមានថាលំដាប់ដូចគ្នាបាទបន្ទាប់ពីបងប្អូនគ្នាមាន playlist ហើយអញ្ចឹងបងប្អូនគ្នាសូមចូលមកកាន់ browser បងប្អូនអ្នកគ្នាហើយយើង search ទៅកាន់ YouTube បងប្អូនអ្នកគ្នាបាទអូខេអញ្ចឹង channel បងប្អូនគ្នាគឺឈ្មោះថា i smart app បាទ i smart app បាទសូម search បន្តមកទៀតគឺអត់មានឈ្មោះទេណោះអញ្ចឹងសូម filtering ចូល channel ហើយសូមជ្រើសរើស i smart app ខាងលើហើយបន្តទៀតបងប្អូនចូលមកកាន់ playlist នេះ
បាទនេះគឺជា playlist សម្រាប់យើងមើលម៉ោងខ្លួនឯងអញ្ចឹងយើងអាចចុចវាទៅតែប៉ុណ្ណឹងគឺ random ទៅហើយបងប្អូនខ្លះក៏សួរថាលោកគ្រូបើសិនជាវីដេអូខ្ញុំតិចខ្ញុំចង់ឲ្យវាចាក់ចុះចាក់ឡើងបានអត់បាទចាក់ចុះចាក់ឡើងបានចុចកន្លែងនេះអញ្ចឹងវាថា loop តែម្ដងអត់សំទោសកន្លែងនេះ loop គេហៅថាវិលជុំវាចាក់ចប់ចឹងទៅវាឡើងមកលើវិញចាក់ចប់ឡើងមកលើវិញប៉ុន្តែវាបានតែប្រហែលដងវានឹងលែងរាប់ឲ្យបងប្អូនអស់នេះហើយចឹងហើយបាទខ្ញុំ recommend ឲ្យបងប្អូននេះសូមផលិតវីដេអូដែលវែងយកមកចាក់ហើយអានេះគឺការ loop នោះថាពេលដែលមើលចប់ដល់ខាងក្រោមវានឹងរត់ទៅឡើងលើវិញពីលើចុះក្រោមប៉ុន្តែខ្ញុំ recommend ឲ្យចេះបងប្អូនចុចអានេះមួយទៀត shuffle នេះ shuffle playlist នេះវាថាវានឹង random ចប់មួយវាមិនដឹងទៅក្រោមនេះទេណាវាឡើងមកក្រោមនេះពាក់កណ្ដាលចុះក្រោមឡើងលើចុះក្រោមឡើងលើចុះក្រោមចុះឡើងគេហៅថា random បាទប្រព័ន្ធ random អញ្ចឹងវាអត់មើលតាមលំដាប់លំដោយទេអញ្ចឹង playlist ទី1សូមចុចឲ្យវា random ហើយវាឡើងចុះអញ្ចឹងទៅបាទសម្រាប់វីដេអូមួយយប់ហើយអញ្ចឹង playlist ទី2អញ្ចឹងបើសិនជាបងប្អូននេះអត់ចាំឈ្មោះទេយើងគ្រាន់តែ right click អានេះ copy URL ទៅហើយយើងបើក browser មួយទៀតនេះ pass វាចូលបាទ pass យើងចូលហើយយើងមិនមែនមើល playlist តែមួយទេយើងចូលទៅកាន់ channel របស់យើងហើយយើងយក playlist មួយទៀតបាទមិនយើងមើល playlist ណាមិនយើង play ទី1អានេះយើងយកនេះ53វីដេអូម្ដងយើងចុចចឹងទៅហើយដូចគ្នាចុចចឹងទៅបាទអានេះវា random ទេឲ្យវាចុចពីលើចុះក្រោមតែម្ដងលំដាប់លំដោយអូខេបាទ browser ទី3នេះបាទ pass ចូល browser ទី3បាទព្រោះយើងមាន3 playlist អញ្ចឹងយើងមើល browser មួយទៀតដោយប្រើនៅplaylist ទី3បាទលេខ playlist ទី3យើងមួយណាអានេះហ៎អូខេចុច playlist ទី3អញ្ចឹង playlist ទី3គឺយើងយកដូចគ្នាបាទយើងយកដូចគ្នាឲ្យវា random ដូចគ្នាពីលើចុះក្រោមហ្នឹងទៅ loop មានថា loop វិលចុះវិលឡើងអូខេបងប្អូនអរគ្នាបាទអូខេតោះឥឡូវយើងបន្តទៀតជាមួយនឹងការមើលបន្តទៀតហើយបើសិនជាបងប្អូននេះមាន browser ផ្សេងទៀតមិញយើងមាន3 playlist អញ្ចឹងបើសិនជាបងប្អូនមាន browser ផ្សេងគ្នាអញ្ចឹងបងប្អូននេះអាចមើល browser ហ្នឹងអត់សំទោសមើល playlist ហ្នឹងជាន់គ្នាក៏បានដែរអត់អីទេបាទអញ្ចឹងបើសិនជាអាចមួយ browser បង្កើត playlist មួយ browser បង្កើត playlist មួយសម្រាប់យើងមើលកុំឲ្យវាជាន់វីដេអូគ្នាតាមលំដាប់លំដោយអូខេឥឡូវមាន playlist នេះអញ្ចឹងកន្លែងហ្នឹងគឺខ្ញុំមាន playlist ច្រើនអញ្ចឹងបងប្អូនអាចចុចអានេះមួយទៀតក៏បានឬក៏មានបង្កើត playlist និយាយទៅគឺយើងមាន5អញ្ចឹងទៅយើងបង្កើត playlist 5ប៉ុន្តែខ្ញុំ recommend ឲ្យមួយ computer install តែ3 browser បានហើយសម្រាប់មើលម៉ោងទាំងអស់គ្នាណាបាទហើយមុននឹងមើលបងប្អូនសូម clear history និង clear watch time ចោលបាទសួរ clear របៀបម៉េចអញ្ចឹងនៅក្នុង computer មួយមានការ clear របស់វាត្រឹមត្រូវបាទដោយបងប្អូនគ្រាន់តែ control alt delete បាទអត់សំទោស control shift delete control shift delete វានឹងបង្ហាញពាក់ព័ន្ធនឹងការ clear នេះ clear watch time អូខេប៉ុន្តែប្រាប់នៅពេលដែលបងប្អូនគ្នាមើលនៅក្នុងកុំព្យូទ័របងប្អូនគ្នាសូមកុំ log in account បាទសូមកុំ log in account ណាបាទសូមកុំប្រើ account យើងប្រើបែបនេះកុំប្រើ account ទាំងអស់បាទមើលដោយមិនមាន account តោះនេះបងប្អូនគ្នាមើលដោយមិនមាន account មិនបាច់ធ្វើការបង្កើត email មិនបាច់ log in អ្វីទាំងអស់មើលដោយមិនមាន account បាទឥឡូវយើងមើលជ្រោមនេះដូចគ្នាអញ្ចឹងយើងដូចគ្នាយើងមើលឈ្មោះយើងមកនេះយើងមើលវីដេអូយើង playlist ផ្សេងទៀតមកបាទជ្រោមយើងបង្កើតមុនហ្នឹងបាទយើងអាចមើលតែលក្ខណៈ play all ចេះក៏បានដែរបាទ play all ទៅវា run automatic អញ្ចឹងដោយសារយើងមាន playlist ផងមាន play all ផងអញ្ចឹងយើងនឹងទទួលបានម៉ោងច្រើនក្នុងមួយថ្ងៃបាទបញ្ជាក់ម្ដងទៀតពាក់ព័ន្ធកន្លែងហ្នឹងគឺសូមកុំ log in account បាទតោះនេះបងប្អូននេះបាទនេះគឺជាវិធីសាស្ត្រដែលយើងមើលដើម្បីបានម៉ោងខ្លួនឯងបាទដោយមិនចំណាយថវិកាទេហើយស្អែកឡើងយើងមើលបន្តទៀតទៅគឺអូខេហើយអញ្ចឹងដូចខ្ញុំប្រាប់អញ្ចឹងព្យាយាមបង្កើត playlist ឲ្យបានច្រើនបាទសួរថាពេលដែលយើងមើលចប់ហើយធ្វើម៉េចបាទបន្ទាប់ពីមើលចប់ហើយបងប្អូនសូមធ្វើការលុប playlist ចោលក៏បានដែរនេះយើង delete playlist ចោលទៅគឺអូខេតែមិនមែនលុបហ្នឹងប៉ះពាល់ដល់ការ view ការដកម៉ោងអីទេអត់បញ្ហាទេនេះយើងលុបចោលអញ្ចឹងទៅក៏បានដែរឬមិនលុបក៏បានអត់ប៉ះពាល់ដល់ channel បងប្អូនទាំងអស់គ្នាទេលុបក៏បានមិនលុបក៏បានអាស្រ័យលើបងប្អូនទាំងអស់គ្នា
បាទយើងលុបចោលទៅពេលយើងចប់ការមើលម៉ោងរបស់យើងបាទយកគ្រប់ 4000 ម៉ោងហើយយើងឈប់មើលបានហើយបាទយើងលុបចោលទៅបានហើយ playlist យើងក៏លែងមានលើនឹងដែរបាទវាធម្មតាមកវិញអូខេបាទវាធម្មតាចេះវិញមិនយើងមាន playlist ច្រើនអញ្ចឹងអូខេសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងយល់ពាក់ព័ន្ធនឹងការមើលម៉ោងនៅក្នុងកុំព្យូទ័រខ្លួនឯងហើយបើសិនជាសួរថាលោកគ្រូតើយើងមើលម៉ោងនៅក្នុងទូរស័ព្ទដៃមើលរបៀបម៉េចអញ្ចឹងអធិស្ឋានទាំងអស់គ្នាដោយសារទូរស័ព្ទដៃមួយគ្រឿងមើលបានតែមួយទេបាទមួយគ្រឿងមើលបានតែមួយទេព្រោះយើងអត់អាចបើកថែបើកអីច្រើនទៀតទេអត់ដូចគេទេក្នុងកុំព្យូទ័រទេហើយយើងមើលដូចខ្ញុំប្រាប់អញ្ចឹងមើលកុំឲ្យជន់វីដេអូគ្នាច្រើនពេកកាលណាមើលវីដេអូជន់គ្នាច្រើនពេកធ្វើឲ្យយើងខាតបង់វិញមានថា YouTube នឹងធ្វើការដកម៉ោងយើងទៅវិញបងប្អូនខ្លះក៏សួរថាលោកគ្រូហេតុអីម៉ោងខ្ញុំធ្លាក់បាទដោយសារយើងមើលខ្លួនឯងទៅជន់លើវីដេអូច្រើនដងពេកកាលណាជន់ដងពេក YouTube នឹងធ្វើការដកម៉ោងចេញទៅវិញអញ្ចឹងបាទខ្ញុំសំណូមពរបើសិនជាបងប្អូនគ្នាចង់មើលម៉ោងខ្លួនឯងសូមថតវីដេអូឲ្យបានច្រើនម៉ោងចាប់ពី30នាទីឡើងដើម្បីយកមកមើលម៉ោងខ្លួនឯងបាទដូចជា20នាទីជាង10នាទីជាងអញ្ចឹងមកគឺយើងមើលរាល់ថ្ងៃទៅវាអត់អីទេស្អែកឡើងផលិតដាក់ទៀតអញ្ចឹងវីដេអូបងប្អូននេះថ្មីជានិច្ចបាទថ្មីជានិច្ចមិនមែនថត5វីដេអូអង្គុយមើលតែ5ហ្នឹងទេណាយើងថតហើយយើងផុសថតមើលរហូតជាប្រចាំឲ្យ random គ្នារហូតមួយថ្ងៃត្រូវតែផុសវីដេអូថ្មីរហូតអានេះគឺជាការមើលខ្លួនឯងបាទហើយទូរស័ព្ទដៃយើងមើលបានតែមួយទេមួយ playlist ព្រោះมันអាចបើក browser ដូចគេក្នុងកុំព្យូទ័របានទេហើយមើលដូចគ្នាអូខេបញ្ជាក់ណាពេលតែមើលសូមដាក់តាហាលផងអ្នកប្រើប្រាស់កុំព្យូទ័រណាដាក់កង្ហាលឯផងបាទទៅការកុំឲ្យពេលមើលហើយវាខូចកុំព្យូទ័របងប្អូននេះពេលខ្លះវាក្តៅ CPU ខ្លាំងពេកក៏ធ្វើឲ្យវីដេអូគេថាកុំព្យូទ័របងប្អូននេះស្ទុះក្តៅខ្លាំងពេកវាអាចប៉ះពាល់ដល់ CPU និង RAM បងប្អូននេះអញ្ចឹងសូមដាក់កង្ហាលហើយមើលទៅមួយយប់មើលទៅឲ្យតែមានពេលវេលានិងមានថវិកាសម្រាប់ដាក់អ៊ីនធឺណិតបើសិនជា Wi-Fi អានោះអត់ឲ្យទេដាក់ជាប្រចាំខែប៉ុន្តែ Wi-Fi ពេលខ្លះក៏វាធ្លាក់នៅលបឿនដែរអញ្ចឹងដូចខ្ញុំប្រាប់អញ្ចឹងខ្ញុំ recommend ឲ្យមួយកុំព្យូទ័រតែ3ទេបាទនេះមួយកុំព្យូទ័រ3 browser សម្រាប់បងប្អូនអ្នកគ្នាបាទហើយយើងដាក់អន្ទឹមអញ្ចឹងមកយើងបើកហើយដាក់អន្ទឹមចោលអញ្ចឹងមកបងប្អូននេះហើយតែខ្ញុំបិទបាត់វិញមិញបាទយើងដាក់អន្ទឹមគ្នាអញ្ចឹងមកអត់អីទេបើកឲ្យដាក់អន្ទឹមអញ្ចឹងមកឬក៏ពេលដែលយើងបើកហើយបងប្អូននេះគ្រាន់តែ right click មកនេះយកនេះ side by side វាកន្លែងហើយយើងដើរ run អញ្ចឹងទៅបាទអញ្ចឹងខ្ញុំ recommend ឲ្យតែប្រើតែ3 browser ទេក្នុងការចាក់ម្ដងនៅលើកុំព្យូទ័រមួយហើយសូមប្រើដោយplaylist ផ្សេងគ្នាឲ្យ random ផ្សេងគ្នាបាទអរគុណសង្ឃឹមថានឹងយល់អ្វីដែលខ្ញុំចង់បង្ហាញហើយទោះបីជាញ៉ៃក្នុងការបង្ហាញប៉ុន្តែសង្ឃឹមថាយល់ទាំងអស់គ្នារបៀបមើលមកគឺមើលបែបនេះបាទសូមព្យាយាមមើលតែ3 browser ក្នុងមួយកុំព្យូទ័របានហើយមើលច្រើនពេកក៏វាប៉ះពាល់ទៅកាន់ speed internet បងប្អូនគ្នាដើរអត់កើតឬក៏ចង្កាត់ដើរកាំងក៏មានដែរបាទអញ្ចឹងវាធ្វើឲ្យការខាត់បងពេលវេលាវិញទេបាទសូមមើលតែ3 browser ឲ្យបានហើយយើងមើល browser ផ្សេងគ្នាកុំប្រើជ្រោមតែមួយឲ្យបង្កើតជាលក្ខណៈបែបចេះណាបាទកុំបង្កើតចឹងអីគឺសូមមើល browser ផ្សេងនេះដាច់គ្នាទៅហើយ browser គឺខ្ញុំដាក់ link ទៅកាន់ Telegram ដើម្បីឲ្យបងប្អូននេះស្រួល download ហើយយកមក install ក្នុងកុំព្យូទ័រតែម្ដងបាទអរគុណសង្ឃឹមថាមួយវីដេអូនេះបងប្អូននឹងទទួលបានម៉ោងច្រើនដោយមិនចំណាយថវិកាបាទអរគុណបាយបាយជួបគ្នានៅវីដេអូក្រោយពាក់ព័ន្ធនឹងការរកស័ព្ទ